ស្ងាត់ស្ងាត់ពេជ្រសូលីកាចេញនៅបទចម្រៀងថ្មីមួយបទដែលចំណងជើងចាក់ដោតតែម្ដងអ្នកម៉ាក់ដ៏ស្រស់ស្អាតកូនមួយពេជ្រសូលីកាលោកអ្នកបានជ្រាបហើយថាបន្តពីទទួលបានចំណងដៃកូនប្រុសដំបងមកឃើញថាជីវិតរបស់នាងកាន់តែមានសុភមង្គលហើយក្រឡេកមកកាន់ការងារសិល្បៈវិញក៏ឃើញថាតែងតែចេញនៅបទចម្រៀងថ្មីចាបណ្ដាបណ្ដានៅក្នុងផលិតកម្មហងមាស ជាស្នៃបទចម្រៀងដែលបានចេញមកមួយបទសុទ្ធសឹងតែទទួលបានការគ្រប់គ្រងខ្លាំងពីសំណាក់មិត្តជួយវៃចាហើយរយៈពេលប្រមាណនាទីមុននេះផងដែរផលិតកម្មរស្មីហងមាសដែលជាផលិតកម្មដ៏ធំមួយបានដាក់ចេញនៅបទចម្រៀងមួយបទដែលជាសំនៀងរបស់អ្នកនាងពេជ្រសូលីកាដែលជា official audio មានចំណងជើងថាពលស្នេហ៍ដែលបទចម្រៀងមួយបទនេះផងដែររៀបរាប់ទៅនឹងអត្ថន័យចាចាក់ដោតឈឺចុកចាប់ទៅលើនារីម្នាក់ដែលស្លងស្រឡាញ់បរិសម្នាក់ខ្លាំងក៏ប៉ុន្តែទីបំផុតក៏ត្រូវបានគេក្បត់ចិត្ត ដូច្នេះហើយធ្វើឲ្យក្នុងអារម្មណ៍ក្នុងក្រៅបេះដូងពោពេញទៅដោយភាពឈឺចាប់ហាក់ដូចជាពលអ្វីម្យ៉ាងចង់ដឹងអំពីអត្ថន័យនៃបទចម្រៀងមួយបទនេះពីរោះចាក់ដោតយ៉ាងណានោះលោកអ្នកកុំភ្លេចតាមដានទាំងអស់គ្នាជាមួយនឹងចា Channel YouTube Playcare របស់ផលិតកម្មរស្មីហងមាសឬក៏ចូលទៅកាន់ចា Facebook Page Playcare របស់ផលិតកម្មហងមាសផ្ទាល់តែម្ដង អ្វីដែលរដ្ឋាភិសេសសម្លេងរបស់ពេជ្រសូលីកាក៏នៅតែរក្សាបាននៅភាពចារណ្ដំពីរោះបញ្ចូលមនោសញ្ចេតនាស្ដាប់ ទូយ៉ាងដូចជាក្នុងបទចម្រៀងមួយបទនេះដែលមានចំណងជើងថាពលស្នេហ៍ចាគឺសំឡេងរបស់នាងគឺពោពេញទៅដោយភាពឈឺចាប់ខ្លាំងចាសម្រាប់នារីម្នាក់ដែលបាត់បង់ស្នេហាបាត់បង់មនុស្សជាទីស្រឡាញ់របស់ខ្លួន